្រក់មុនដំបូងគេបំផុតសម្រាប់ជីវិតណាគឺមនុស្សដែលស្មោះត្រង់នឹងយើងក្មួយរកឲ្យបានទ្រពបែបនឹងច្រើនទ្រពតទៅទៀតមកតាមក្រោយណាក្មួយក្មួយរកមនុស្សស្មោះត្រង់ឲ្យបានច្រើនក្នុងជីវិតរបស់ក្មួយនេះគឺជាទ្រពទី1នៅក្នុងជីវិតរបស់មនុស្សមុននឹងចាប់ដើមធ្វើទ្រពតទៅទៀតក្មួយត្រូវប្រស័យតតងឲ្យបានមនុស្សដែលស្មោះត្រង់អត់បានច្រើនកាលណាក្មួយប្រស័យតតងមនុស្សតែស្មោះត្រង់អត់បានច្រើនក្នុងជីវិតរបស់ក្មួយលុយនឹងមកតាមក្រោយក្មួយបំផ្លាញមនុស្សស្មោះត្រង់ស្មើនឹងក្មួយកាត់ស្ពានលែងឲ្យដើរតិចយកមកដាំបាយស៊ីតិចយកមកធ្វើផ្ទះតិចកាត់ស្ពានខ្លួនឯងដើរមនុស្សល្អដូចស្ពានអញ្ចឹងបងប្អូនរកបានមនុស្សល្អសិនក្នុងជីវិតរស់នៅអ្នកត្រូវកសាងឲ្យបានមិត្តភក្តិដែលមានសេចក្តីស្មោះត្រង់ឲ្យបានច្រើនក្នុងជីវិតទ្រព្យនឹងណាគឺជាទ្រព្យដែលធ្វើទ្រព្យដតេទៀតឲ្យកើតមានឡើងគឺជាទ្រព្យដែលញ៉ាំងទ្រព្យដតេទៀតឲ្យកើតមានឡើងហើយក្មួយត្រូវគិតឲ្យឃើញដល់ខ្លួនឯងមនុស្សដែលស្មោះត្រង់បើក្មួយចង់បានមានតែមានតែការដល់ឲ្យមួយប្រកបដោយមនោសញ្ចេតនាហើយមានលក្ខណៈស្មោះត្រង់ទេដែលជានុយបិទប្រកបអាចតាក់យកមនុស្សស្មោះត្រង់បានក្មួយក៏បិទនុយសទូចបើក្មួយក៏បិទនុយផ្សេងពីនឹងមានតែការផ្ដល់ឲ្យប្រកបដោយមនោសញ្ចេតនាចំពោះបុគ្គលនឹងពិតប្រកបដោយសេចក្តីស្មោះត្រង់កាលណាគេពណ៌ត្រូវអាទឹកចិត្តបែបហ្នឹងលក្ខណ្ឌរបស់វាគឺចំពោះមនុស្សល្អខ្ញុំនិយាយចំពោះមនុស្សល្អបើចំពោះមនុស្សខ្វះវាយករបស់យើងទៀតតែបើយើងឃើញអញ្ចឹងបាក់ចំមនុស្សល្អបងប្អូនណាមានល្អមកយើងវិញមកមានតែការផ្ដល់ឲ្យផ្ដល់ឲ្យនឹងជាអីក៏ដោយជួនកាលជាការជួយនេះជួយនោះផ្ដល់ឲ្យគេត្រូវការអីយើងអាចជួយបានយើងផ្ដល់ឲ្យគឺផ្ដល់ឲ្យនឹងដោយស្ម័គ្រចិត្តអណិតចិត្តស្រឡាញ់ផ្ដល់ឲ្យមានតែនុយគឺការផ្ដល់ឲ្យប្រកបដោយមនោសញ្ចេតនានិងដោយស្មោះត្រង់គ្មានចង់បានអីត្រឡប់មកវិញនុយនឹងបើចង់មនុស្សស្មោះត្រង់ណាបំណាក់ក្មួយនឹងអាចស្ទូចមិត្តស្មោះត្រង់បានហើយក្នុងជីវិតរបស់ក្មួយហើយមិត្តស្មោះត្រង់នឹងក្មួយមានកាន់តែច្រើនណាលុយមកតាមក្រោយអានឹងជាស្ពាន